nhóm khmín sứt chữ rơ chữ rừng gióc bà nụ khá nhóm sổ lành hẹt vầy khá nhóm trái chênh tiếng khmín gom hó hẹt vầy chóng ôi rù khá nhóm giống chóng ôi khá nhóm bắt vầy tiếng ông bình xóm xóm gió khá nhóm chi chóng ngắt khá mặt Grown ក៏បើយើងរកពួកគេមិនឃើញតែយើងបានផនតាំងឯណាសម្រាប់ចាប់អូក្រិដ្ឋជនទៅក៏បារម្ភអីឈាមស្រែកស្បែកហើយមិនយល់មិនឆាប់ព័ត៌មានកងតាចេញឈាមមិនខាងអ្នកណារបស់អ្នកដូចជាអ្នកឯងស្ថានភាពពេលនេះវាពិបាកណាស់បើសិនជាយើងប្រាប់រឿងនេះភ្លាមៗទៅកាន់លោកដែរញ៉ែនោះលោកដែរញ៉ែក៏នឹងថារឿងមួយនេះមានស្ថានភាពបែបណាដែរតោះ អាមកគេនេះពិតជាឈួយខ្លាំងណាស់អ្នកណានឹកឃើញធ្វើម្ហូបនេះគឺវលៈណាលោកពុក
บุญเลชเนี่ยฟื้นหอบนี่เอบุญเลชแต่งการเงินสลากขายก็ฟื้นบ้านอ๋อจำนายไอ้หอบก็ฟื้นบ้านช่างเงินต่อเตยคนกฐาไอ้กรุบกรองครุษานิบาลนี่กูนปุ๊บปุ๊บสังคมเลยกูนเนี่ยกูนเป็ดจิกกูนในเมียนกรอบปุ้ยหล่อแม่จะรักมันหรือมันจำไปกายปลายชานเต้ก็วิปรูปลายแต่ตามไปเวลีแต่ตามมันดูกรุบกรุบมันท่านเนี่ยบ้องรู้กับขยมเต้มันอายดังมนลายทำมีเรื่องแบบนี้นู่อ้นจะมันดูเมียบ้าไปสาวกลางเงี้ยชานให้กับบ้านเจ้าตัวเฟอร์การ์นสลายขาดมนบ้องไงเด็กนี่เฮ้ยอ้นก็ดังก็ดังวิปไปเวลีจะมาครั้งนะให้ก็ไปให้จีไอ้กำหนดไปเวลีบ้านได้ด้วยเชื่อมันจำไปปังเลอร์ใส่โจกิตาไอเตียดลอยเป๊กละขยุ่มก็โยลตาเป๊กละขยุ่มก็หลงงเรื่องกิจกรรมหนูเปราะด้วยขี้เนี้ยอ๋อแบบนี้แกให้ทำไหมเต้หลงงให้หนังฉลาดคือวิทย์ทัดเลยกับพี่จ้าหน้าเราบอกอ้อนอ้อนกันมาคลุนเองเต cũng tại miền tây nam mối, thế lẽ không còn lòng ai mà nộp prote, chăm tại mới tới. Này, tăng bị một dột bài từ chun lộ ở nhà, mò với nhất đôi chia tóc của món áo ra mặt mù mệt đấy, không biết tiết.ក្រៅពីត្រូវលោកអញ្ញានឹងលោកជំទាវស្ដីឲ្យនោះណែកុំបោកបាច់រឿងយើងច្រើនពេកគ្មានអ្នកគេស្ដីឲ្យយើងទេអើបើគ្មានអ្នកណាគេស្ដីឲ្យទេហេតុអីមកអង្គុយធ្វើតបប្រមន់មិននិយាយរកពួកយើងអញ្ចឹងគ្មានអ្នកគេស្ដីឲ្យយើងទេតែយើងបាយជាពិបាកចិត្តរឿងនាងទាំងពីរនាក់នៅក្រោមដំបូលផ្ទះតែមួយតែមិនដែលត្រូវគ្នាសោះគាត់តែមួយជាក្មួយហ្នឹងអូកន្តែរឿងប៉ុណ្្នឹងឯងធ្វើឲ្យឯងអត់និយាយរកពួកយើងហើយថៃរឿងប៉ុណ្្នឹងឲ្យតយតាទៀតរឿងច្បាយយើងតែមូលពូកែថែមថយណាស់នាងភាកច្រើនណាយើងតែងឃើញច្បាយនាងរករឿងអ្នកនាងវូលាក់មើជួយប្រាប់ជួយថាផងទៅអើតាតាតាបានហើយស្ដាប់មើលទៅសិតតែរឿងអត់ប្រយោជន៍តែទាំងអស់ហ្នឹងមកមកមកជួយគ្នារៀបចំនេះម្ដាយមកជើងទៅមេចិត្តយប់ហើយតិចថាសល់ការងារស្អែកមកធ្វើស្អែកអីទៀតណាយើងមិនធ្វើទេណាកាយអារឿងព្រើហ្នឹងតកោបុននិងតកោពងមានប្រវត្តិអតីតកាលជាមួយនឹងគ្នាហើយពេលនេះអ្នកបងវលាក់ធ្វើការជាមួយគេខ្ញុំគ្រាន់តែបារម្ភពីអ្នកបងវលាក់ទេការងារគឺជាការងាររឿងនេះពីររឿងផ្សេងគ្នាមិនអាចបោកបញ្ចុះគ្នាបានទេត្រូវតែបង្កើនការប្រុងប្រយ័ត្ននេះឲ្យមែនទែនព្រោះថាសត្រូវគេនៅទីងងឹតចំណាយយើងដែលដើររកគេនោះគឺនៅកន្លែងដែលភ្លឺហេតុវាចង់ឲ្យរូបខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអងក្រូនតែចង់រូបក្បាលមនុស្សខ្ញុំស្រលាញ់កាំងរណាបំពេញឈប់សិនមានកាអីគឺគ្មានអីដែលសំខាន់ដែលត្រូវឲ្យខ្ញុំនិយាយច្រើនដងនោះទេខ្ញុំគ្រាន់តែចង់រំលឹកអ្នកបងខ្លះខ្លះពីរឿងលោកពងតារាមានអីពាក់ព័ន្ធជាមួយនឹងបងចេះមានគឺខ្ញុំគ្រាន់តែនិយាយលេងទេខ្ញុំគ្រាន់តែចង់ប្រាប់អ្នកបងថាតកោបុននិងតកោពងមានប្រវត្តិអតីតកាលជាមួយនឹងគ្នាហើយពេលនេះអ្នកបងវលាក់ធ្វើការជាមួយគេខ្ញុំគ្រាន់តែបារម្ភពីអ្នកបងវលាក់ទេ
Càng nghe cái gì càng nghe. Tụm nó vô tự cô. Cứ chia tụm nó vô tự cô. Rương đi, bì rương xanh cái này. Mình ảnh bộ bộ cho cái này mau tê. Ôn riêng ra khuẩn tích tân nè. Cùng ai khô rồi bỏ ôn. Bạc sập bồn bạp ni. Chơi điện mai trai càng nghe bạn là ốp hông. Bạn ơi. Chụp tâm bóng tiết. Chúng tiêu mai. Ní nè tầng bì mì rương xanh được khí tiết hai. Cứ khi mình ấy tới tình tiêu mình. Cứ nè bông và lẽ có một sơ sơ khôn. Họt nơi không ca nghe. Khi nhóm có bàn lông lông cót. Tăng vì nơi riêng mô tắc mong và lẽ. Chúng tiêu mình. Ai không ai xung tốt không nè. Đại không ai thua ai nè bông và lẽ mình xung ai chất. Hai thằng đang khuyên mà tập hiệp, anh luôn luôn quạt bàn tiệt. Bạn ấy tê, anh chắp tàu xây hộp sân tần à, dưỡng tàu côn về lẽ sân. Chào anh chẳng tuyên mình. Chụp sân côn về lẽ. Chúng tiêu mê. Át bà mái bán khá át, bí tổng vờ môn nè. Con không biết ai chẳng việc chung chúng tiêu mê nữa tê. Nhà mai có bán lưu sạp hai. Con mình ta tổng vờ. Ai rừng cục giang ôm bà tôm dậy ở hai. Đi con nữa, con bông tại cả họ mai hay nè. Nhà mai anh chân chô khăn lông sân tư. Miên bê khá lạ. Má con ta chóng xông chinh bì mọt cô nè, bàn khá lạ. Tha đầm ná đám tôn sạch rương nè, bìa chẳng mạch. Mình mến mai nè, chết ta sẽ đạp hai thơ tam nẹp xênh. Cái bì con khuôn ái nè, bàn mà rồi phía rồi đài nè. Chúng tiêu mê. Ôn bột tôm chỉ có môi được bốc. Hai cô trời chỉ có môi thất lây được bỏ chúng tiêu mê đây. Rương ai để ôn bột tôm. Nhi dậy lơ rồi cậu khóa bịa tớ. Con cách tha cái anh dậy tớ gây. Tái tổng vơ nâng cai về ca rồi bỏ con. Hay nâng có môi bật tôm đi à. Vì hát bấy đôi chữ kho. Nếu bịa đây bật tôm kệ ba này dậy. Kho tớ nà ta chùm tiêu mê. Bỏ cái anh dậy mình bắt xong bay tay mình bịa. Hay tổng vơ rồi bỏ kê. Đôi đơn tổng vơ rồi bỏ con tiên. Rừng ấy để tha cái anh dậy kho nô. Mai bông chưa côn chót, tái tật chật côn, tật một côn nè. Mai thọc chỉnh chậm ai, thai ai, mai dùng. Tam bật tớ. Khi một bàn mình bấm nón trong bài pin niềng, cái đầu bé được xem chú chắp nó tê. Niềng cứ chìm mình đúng mình đã, để thôi khi mình là rắm lọ. Chắp tăng bị score niềng máu. Đó hôm đó bài chụp bàn này. Sùng đáp lô, khi mà prang hai tha, lô cứ chìm mình đúng bông, nó không chịu được bọc nhom. Sùng lô giờ bây giờ rắm bọc nhom phong. Khi mà bàn chưa biết sầm đây nè, đầu tay bạc nhom tê. Bàn tay khi mà chìm mình sấy, khi mà tôi gặp chụp bàn lô bị lô. Khi mà giờ lại, bị thay này tớ, khi mà thôi niềng giờ. Thạc chống bất chí xa lành những bất mẹn. Chúng rịp xu lực xa đây. Chà ọ côn. Mùa rỉ dạ nhẹ. Bắt mục bắt mọt. Đôi chia mình sơ khơi nhỉ. Chúng ở bàn tờ nà tê. Cứ chống lại các bài này tê. Rồi cho ca nghe nơi xa lá khát. Lúc nơi thưa tờ đái tê. Bà chống lại thưa ca thôn mà đá ta. Lỡ hai, bà nợ bạp ní nụ. Hai, tớ bây giờ lớn đi mẹ nế. Bà, chúm kết thân tớ bây giờ lớn đi. Rút thà, sẽ ảnh ní chúm tớ cho thôi cả. Mình chọn ai bị bạc không khá lưu nợ bê thơ cả thế.
តាមចិត្តតាមអារម្មណ៍ល្អហើយដែលចេះគិតគូរពីសុខភាពបែបនេះអញ្ចឹងខ្ញុំសូមលាលោកតែតែសិនហើយចាណែកូនកូនសង្កេតមើលចរិតម្នាក់នេះហើយនឹងចរិតម្នាក់ម្សិលមិញតើខុសគ្នាទេកូនក្នុងរឿងនេះកូនតើអង្កត់ទៅអ្នកម៉ែព្រោះកូនខ្លាចដូចអ្នកម៉ែពីអតីតកាលមានសគឺវាមានខ្មៅហើយកូនបើមានខ្មៅក៏មានក្រហមដែរអារឿងពណ៌ហ្នឹងគឺវាមានច្រើនណាស់កូនត្រូវតែចេះជ្រើសរើសឲ្យបែងចែកឲ្យដាច់កុំឲ្យជ្រើសរើសលាយឡំគ្នាឲ្យសោះណាចាអ្នកម៉ែកូននឹងស្វែងយល់ឲ្យកូននឹងជ្រើសរើសយកម្នាក់ត្រូវតែបង្កើនការប្រុងប្រយ័ត្ននេះឲ្យមែនទែនព្រោះថាសត្រូវគេនៅទីងងឹតចំណែកយើងដែលដើររកគេនោះគឺនៅកន្លែងដែលភ្លឺអញ្ចឹងវាងាយនឹងគ្រោះថ្នាក់ខ្លាំងណាស់បាទលោកពុកកូនយល់ពីរឿងមួយនេះហើយលោកបងព្រឹកមិញអត់ហៅខ្ញុំទៅផងអូបងគិតថាមិនទៅទេតែបងគិតភ្លាមគិតតែភ្លាមតែម្ដងទៅអ្នកដែលចូលទៅធ្វើសកម្មភាពនោះគឺមិនមែនអ្នកដែលនៅឆ្ងាយនោះទេគឺជាមនុស្សដែលនៅក្បែរក្បែរនឹងឯងអាចនិយាយបានថាជាមនុស្សចំណិតឬក៏ជាមនុស្សដែលរួមការងារជាមួយគ្នាក៏ថាបានដែរអញ្ចឹងកូនមានធ្លាប់សង្ស័យឬក៏ចាប់អារម្មណ៍ទៅលើអ្នកណាមួយទេបានលោកពុកកូនកំពុងតែព្យាយាមរកតែនៅតែរកមិនឃើញសង្ស័យតែវាសម្លាប់បាត់ហើយទៀតហ្នឹងនៅទេប្រហែលជាមិនទាន់ស្លាប់ទេតែគេអាចគេចខ្លួនក៏ថាបានដែរណាបន្តិចទៀតខ្ញុំអញ្ជើញអ្នកនាងទៅញ៉ាំកាហ្វេបានទេអ្នកនាងឯកភាពអត់តាមចិត្តរបស់លោកអាចអនុញ្ញាតបានទេបើខ្ញុំចង់សុំចេញទៅក្រៅប្រហែលជា30នាទីលោកមានធុរកិច្ចអីមែនទេគ្រាន់តែមានធរៈផ្ទាល់ខ្លួនដែលត្រូវធ្វើក្នុងដំណែងលេខាក្រសួងមហាផ្ទៃនេះនាងមានការធិញត្រុតទេចាអត់ទេលោកខ្ញុំពេញចិត្តខ្លាំងណាស់ជាមួយនឹងការងារមួយនេះហេតុវាចង់ឲ្យរូបខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអំគ្រាន់តែចង់រូបក្បាលមនុស្សខ្ញុំអាមកត្រីរោះប្របស្លឹកញងឆ្ងាញ់ណាស់ជំទាវមីងនេះឯងបានញ៉ាំវាហើយមែនទេចាខ្ញុំបានញ៉ាំរួចហើយតើជាប់មាត់ជាប់កមកប្រាប់ជំទាវមីងនេះឯងអូនេះអ្នកបងវលៈកាត់អីមែនទេជំទាវមីងអត់ទេគេមិនកាត់អីនោះទេឯងនេះកុំនិយាយច្រើនពេកណានិយាយលេចនិយាយកើតពេលខ្លះគេក៏ធុញដែរចាតែខ្ញុំមានតែខ្ញុំស្អីនោះទេកុំភ្លេចទម្លាប់យកអាភិបល្អខ្លួនឯងនេះត្រឡប់មកវិញផងគឺជារបាយការណ៍ចុះបទបកាសប្តាហ៍មួយនេះអឺនេះបានពិនិត្យរួចរាល់អស់ហើយមែនទេបើសិនជាមិនទាន់ច្បាស់អាចពិនិត្យម្ដងទៀតបានណាចាស់គឺរួចហើយថែមទាំងពិនិត្យពីរដងថែមទៀតលោកបានអរគុណបន្តិចទៀតខ្ញុំអញ្ជើញអ្នកនាងទៅញ៉ាំកាហ្វេបានទេអ្នកនាងឯកភាពអត់
ามចិត្តរបស់លោកតែសម្រាប់ខ្ញុំសូមបំពេញតួនាទីជាលក្ខណ៍នេះឲ្យបានល្អសិនបាទអ្នកនាងជួយយកទៅឲ្យលោកដាញ៉ែផងឲ្យគាត់ពិនិត្យម្ដងទៀតតាមចុងបញ្ជីណាចេះបុលោកអាចអនុញ្ញាតបានទេបើខ្ញុំចង់សុំចេញទៅក្រៅប្រហែលជា30នាទីលោកមានធុរកិច្ចអីមែនទេអត់មានអីចាំបាច់ទេគ្រាន់តែមានធុរៈផ្ទាល់ខ្លួនដែលត្រូវធ្វើតែប៉ុណ្ណឹងបើគេមានធុរៈផ្ទាល់ខ្លួនហើយយើងអនុញ្ញាតគេទៅទៅបាទលោកទៅចុះតើបើសិនជាអស់ធុរៈពេលណាហើយសុំស្រូតមកធ្វើការវិញណាបាទអរគុណលោកស្រីនៅចាំខ្ញុំបានទេអូចាំលោកស្រីសុខសប្បាយដែរខ្ញុំសុខសប្បាយជាទេលោកជំទាវលោកជំទាវចូលលោកបុណារ៉ាប់តើគាត់សុខទុក្ខយ៉ាងម៉េចដែរលោកជំទាវខ្ញុំថាមានមកចង់សុខគួរតែចាក់ចេញពីទីនេះទៅតើចង់ឲ្យខ្ញុំទៅណាប្តីរបស់ខ្ញុំក៏ត្រូវស្លាប់ហើយកូនរបស់ខ្ញុំនេះក៏ត្រូវបាត់បង់ទៀតហើយមកត្រូវជាប់នៅនឹងខ្ញុំមានទងន់6ខែទៀតនេះតើឲ្យខ្ញុំទៅពឹងអីមានប្រាក់នឹងអាចយកទៅរស់រៀនមួយជីវិតបើទៅថ្ងៃមុខនេះនឹងមើលថែកូនបានល្អបាននិស័យល្អគេនឹងអាចបានជួបឪពុកពិតប្រកបរបស់គេទៅការងារក្នុងតំណែងលេខាក្រសួងមហាផ្ទៃនេះនាងមានការទិញត្រត់ទេចាអត់ទេលោកខ្ញុំពេញចិត្តខ្លាំងណាស់ជាមួយនឹងការងារមួយនេះអូដោយការងារដែលខ្ញុំបានពិនិត្យប្រវត្តិរូបជើងខ្ញុំក៏ធ្វើការសម្រេចចិត្តភ្លាមៗនេះណាចាអរគុណអរគុណដែលលោកឲ្យតម្លៃការងារមួយនេះខ្ញុំមកនេះគឺចង់មកឲ្យលោកស្រីបំភ្លឺថាកូនឯងលោកស្រីតងន់ចុងក្រោយនោះគឺជាថ្ងៃដែលខ្ញុំឲ្យលោកស្រីភៀសខ្លួនតាមមែនទេរឿងយូរឆ្នាំមកហើយ
តើលោកស្រីចង់ដឹងរឿងនឹងធ្វើអីអញ្ចឹងលោកសាក់ទៀលមើលថាខ្ញុំកំពុងតែមានកង្វល់អីចិត្តសាស្ត្រមិនមែនជាគ្រូទីទេយើងកំពុងតែស្ថិតនៅក្នុងចិត្តសាស្ត្រមើលទៅលើទឹកចិត្តរបស់មនុស្សហេតុអ្វីចង់ឲ្យរូបខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអស់គ្រាន់តែចង់រូបក្បាលមនុស្សខ្ញុំលោកទៀវសូមអញ្ជើញរងចាំនៅទីនេះសិនទៅខ្ញុំនឹងទៅហៅលោកស្រីមលីមកជួយចាអរគុណជំរាបសួរលោកជំទាវចាខ្ញុំមកនេះគឺចង់មកឲ្យលោកស្រីបំភ្លឺថាកូននៃលោកស្រីតងន់ចុងក្រោយនោះគឺជាថ្ងៃដែលខ្ញុំឲ្យលោកស្រីភៀសខ្លួនតាមមែនទេរឿងយូរឆ្នាំមកហើយតើលោកស្រីចង់ដឹងរឿងនឹងធ្វើអីណាមួយខ្ញុំបានកែប្រែមុខមាត់និងកំណត់ពេលវេលាអស់ហើយខ្ញុំមិនចង់ឲ្យពេលវេលាត្រឡប់ថយក្រោយទេខ្ញុំសុំទោសលោកជំទាវផងដែលធ្វើឲ្យលោកជំទាវខកបំណងខ្ញុំនឹងគ្រួសារសុំតែសេចក្តីសុខតែប៉ុណ្្នឹងទេតែខ្ញុំលោកជំទាវសូមលោកជំទាវអញ្ជើញត្រឡប់ទៅវិញទៅហើយមិនចាំបាច់ប្រាប់លោកបណ្ណរដ្ឋថាបានជួបខ្ញុំទេព្រោះថាខ្ញុំមិនចង់បានភាពប្រទៀងបតុងដោយការពាក្យដិតកាទេបានបើលោកស្រីមិនចង់ប្រាប់ក៏បានដែរតែខ្ញុំនេះគ្រាន់តែចង់ឲ្យកូននេះបានស្គាល់មុខឪពុកហើយឪពុកនេះបានស្គាល់កូនតែប៉ុណ្ណោះសម្រាប់ចឹងចោះណាបើអញ្ចឹងខ្ញុំសូមលាលោកស្រីទៅវិញហើយចាជម្រាបលាលោកជំទាវសូមអញ្ជើញនាងឈប់រវើរវីទៅមនុស្សខ្ញុំបើស្រឡាញ់អណាហើយគឺគ្មានថ្ងៃព្រោះប្រែទេលោកប្រាប់ខ្ញុំហើយហើយថ្ងៃនេះលោកមកមានការនិយាយជាមួយខ្ញុំតែប៉ុណ្្នឹងទេហ៎មានគឺមានច្រើនណាស់តែចាំមានឱកាសចាំខ្ញុំនិយាយប្រាប់នាងឲ្យអសម្នាក់ស្រីនេះម្នាក់ស្រីនេះខ្ញុំធ្លាប់ស្គាល់តាខ្ញុំឃើញនៅផ្សារជាមួយនឹងម៉ែរបស់ខ្ញុំតាំងកពិតខ្ញុំស្គាល់គេតាខ្ញុំកុំទៅអីកុំទៅរំខានពួកគេអីចាបានដូចរាល់ដងនេះលើ30នាទីអីនៅមិនទាន់ឃើញមកទៀតបើយ៉ាងយ៉ាងនេះការងារនឹងមិនទៅមុខទេមនុស្សគឺមិនកែទេពូចដងនៅតែដងពូចថ្នោតនៅថ្នោតអញ្ចឹងត្រមសិនទៅលោកតារ៉ាត់បន្តិចទៀតយើងនឹងដឹងលទ្ធផលហើយមិនដឹងថាត្រមនៅប្រហែលដងទៀតទេបានផលនោះThank you.
អ្នកនាងវលះអ្នកនាងមានកង្វល់អីមែនទេហេតុអីក៏លោកសួរខ្ញុំបែបហ្នឹងគឺថាខ្ញុំក៏អាចជាផ្នែកចិត្តសាស្ត្រយ៉ាងដែរខ្ញុំអាចមើលចិត្តអ្នកនាងដឹងអញ្ចឹងលោកសាក់ទៀលលមើលថាខ្ញុំកំពុងតែមានកង្វល់អីចិត្តសាស្ត្រមិនមែនជាគ្រូទីទេយើងកំពុងតែស្ថិតនៅក្នុងចិត្តសាស្ត្រគឺមើលទៅលើទឹកចិត្តរបស់មនុស្សខ្ញុំមិនដឹងទេត្រង់ថាខ្ញុំមានកង្វល់ប៉ុន្តែប៉ិតខ្ញុំប៉ិតជាមិនបានគិតអីនោះទេគ្រាន់តែពេលខ្លះខ្ញុំមិនចង់និយាយអីទាំងអស់ហើយខ្ញុំក៏មិនចង់ធ្វើអីដែរនេះសរបញ្ជាក់ថាខ្ញុំកំពុងតែមានបញ្ហាដែរមែនទេលោកពីសប្តាហ៍មកនេះខាងសារព័ត៌មានបានចុះផ្សាយព័ត៌មានពីសុកបរាណមកគឺថាមានជាប់ពាក់ព័ន្ធជាមួយនឹងគ្រួសាររបស់អ្នកនាងអ្នកនាងយល់ឃើញបែបណាដែរវាជារឿងអតីតវាមិនពាក់ព័ន្ធជាមួយនឹងបច្ចុប្បន្នកាលទេលោកគ្រាន់តែមនុស្សដូចខ្ញុំនេះតែតែមានទស្សនៈថាអ្នកណាធ្វើអ្នកណាប្រតិកម្មអ្នកនោះហើយគឺជាបុគ្គលដែលទទួលអ្នកនាងវលះអ្នកនាងចេះបែងចែកលក្ខណៈបែបនេះគឺល្អហើយត្រឹមត្រូវខ្លាំងណាស់អឺពេលនេះខ្ញុំខ្លាចតែប្រតិកម្មជាមួយនឹងខាងរាជរដ្ឋាភិបាលបារាំងវាអាចធ្វើឲ្យមានការថ្នាំងថ្នាក់ជាមួយនឹងការងាររបស់អ្នកនាងមិនអីទេលោកលោកមិនចាំបាច់បារម្ភនោះទេខ្ញុំត្រឡប់ទៅវិញហើយកុំទាន់ចាំឲ្យពួកគេទៅមុនទៅហើយចាំយើងទៅតាមក្រោយតើលោកមានបញ្ហាអ្វីជាមួយនឹងពួកគេមានឃើញអ្នកបងវលែអត់នាងឆាប់ទៅរកនៅការចាឡាយរបស់គេទៅមិនដឹងពួកគេទៅណាទេហើយចាំមិនទៅសួរលោកបងតារាទៅហេឈួតទេថាមិនឃើញមិនឃើញហ្នឹងឯងមិនឃើញទាំងបីទាំងត្រណាចង់ឲ្យអតីតកាលត្រឡប់មកវិញតើលោកបងនេះចង់ដូចជាខ្ញុំទេរឿងវាបានកន្លងហួសយូរអង្វែងមកហើយរំលឹកវាមកវិញក៏វាគ្មានបានប្រយោជន៍អីដែរហេតុវាចង់ឲ្យរੂខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអងក្រនតែចង់រੂក្បាលមនុស្សខ្ញុំស្រឡាញ់កាំងរណាបំពេញណែមានឃើញអ្នកបងវលែអត់មានការអីមែនទេបានជាមរននៅទីនេះអ្នកនាងវលៈនិងក្រុមការងាររបស់គេគឺមិននៅទីនេះទេនាងឆាប់ទៅរកនៅការចាឡាយរបស់គេទៅគឺខ្ញុំមិនឃើញទាំងពីរហ្នឹងឯងមិនដឹងពួកគេទៅណាទេហើយចាំមិនទៅសួរលោកបងតារាទៅហេឈួតទេថាមិនឃើញមិនឃើញហ្នឹងឯងមិនឃើញទាំងបីទាំងត្រណាណែពួកយើងទាំងពីរក៏រំឃើញដែរហើយក៏មិនដឹងនាងទៅណាដែរចង់ទៅរកណារកទៅបានហើយលោកតារាឆាប់ធ្វើការទៅខ្ញុំនេះចង់ឲ្យអតីតកាលត្រឡប់មកវិញតើលោកបងនេះចង់ដូចជាខ្ញុំទេរំលឹកធ្វើអីរឿងវាបានកន្លងហួសយូរអង្វែងមកហើយរំលឹកវាមកវិញក៏វាគ្មានបានប្រយោជន៍អីដែរតែពេលខ្លះក៏អាចធ្វើឲ្យលោកបងនេះនៅចងចាំរឿងខ្លះខ្លះពីប្រវត្តិនៃការរស់នៅឬក៏អាចធ្វើឲ្យយើងនេះអាចកែខ្លួនឬលុបលាងកំហុសដែលធ្លាប់មានទេព្រោះចុះថ្ងៃនេះលោកជំទាវអីក៏ប្លែកខ្លាំងម្ល៉េះ
មានបញ្ហាអីមែនទេខ្ញុំគ្មានទេតែបើមានឱកាសខ្ញុំចង់ចូលទៅសម័យកាលនោះដើម្បីរំលឹករឿងត្រឡប់មកវិញអើយវាមានតែការឈឺចាប់តែប៉ុណ្ណោះទេដែលយើងបានបាត់បង់កូនប្រុសនោះមានរឿងអីនៅក្នុងចិត្តដែរឆាប់និយាយចេញមកមិនបាច់កុំកាច់វិញឆ្ងាយទេគ្មានទេគ្មានគឺគ្មានហើយអ្នកដែលបិទបាំងលាក់លៀមនោះមិនមែនជាខ្ញុំទេតែជាអ្នកដតីម៉ែមិនចង់ឲ្យស្នាមដំបៅចាស់រើឡើងវិញទៅកូនពួកយើងមិនបានព្យាយាមទេប៉ុន្តែអ្នកម៉ែត្រូវចាំថាគេទេគឺជាអ្នកព្យាយាមយូរនឹងឆាប់រឿងនេះនឹងកើតឡើងម្ដងទៀតប៉ុន្តែពួកយើងបានសុខហើយម៉ែក៏មិនចង់ឲ្យរឿងនោះត្រឡប់មកវិញដែរគឺវាមានតែភាពហិនហោចមិនចម្រុងចម្រើនទេកូនកូនត្រូវតែមកចត់ពីភ្ញៀវដែលចេញចូលទីនេះជាពិសេសមនុស្សពីរនាក់ដែលកូនកំពុងតែមានទំនាក់ទំនងអើយគេជាមន្ត្រីរាជការផងបើសិនជាគេជាជនសាមញ្ញម៉ែក៏ពុំសូវបារម្ភដែរចាអ្នកម៉ែរឿងនេះកូនយល់ហើយពេលនៅឬក៏មិននៅមនុស្សចម្លែកប្លែកកូនកំបាំងទទួលជាភ្ញៀវឲ្យសោះឮហើយនៅចាអ្នកម៉ែបងមុននេះខ្ញុំតរអ្នកបងនៅក្នុងបន្ទប់ប៉ុន្តែមិនបានឃើញទេហើយខ្ញុំបានតរនៅបន្ទប់លោកណរិនណាក៏អត់បានឃើញទៀតមិនដឹងជាពួកគេទៅណាទេបាត់ទាំងស្រីបាត់ទាំងប្រុសមិនឃើញគេនៅបន្ទប់ដល់ញ៉ែអត់ហើយមិនឃើញណាគេខ្លះខ្ញុំបានចូលទៅឯងធុញធុញនឹងរឿងអត់ប្រយោជន៍អីមិនដឹងអត់ថាហងរីមកពីណាមិនដឹងទេនេះមកប្រឹកនេះឯងបានចូលកន្លែងធ្វើការទេនៅបានទេធម្មតាបងបើគេលេងអត់បីជាមួយនឹងលោកលោកចាត់ការគេចូលទៅតែខ្ញុំមិនទាន់ហ៊ាននិយាយទេជីទូកលើកទឹកទាំងអស់គ្នាលោកក៏គួរតែយល់ពីស្ថានភាពហើយលោកព្យាយាមស្វែងរកមនុស្សម្នាក់ទៀតរួចហើយសម្លាប់គេចោលទេនោះនឹងមិនមានរឿងអ្វីអ្វីកើតឡើងនោះទេខ្ញុំព្យាយាមរកហើយតែរកមិនឃើញតែមិនអីទេមិនយូរមិនឆាប់គង់ទៅរកឃើញទេយ៉ាងណាទៅហើយហងរីការសន្យាឲ្យលោកមានចំពោះខ្ញុំនេះលោកទុកពេលឲ្យខ្ញុំសិនខ្ញុំនឹងប៉ះបើជូនលោកត្រឡប់ទៅវិញហងរីតែនេះកិច្ចសន្យាចិត្តគៀកថ្ងៃឲ្យណានេះមានរឿងអីទៅលោកបងឯងក៏អញ្ចឹងដែរសន្យាគឺសន្យាបាទលោកលោកក៏ដូចគ្នាមកនេះអ្នកបងតាណាយកអ៊ំមកទុំហើយមករកបងមានការអីហើយមិនក៏មកស្ែកលោឡានៅកន្លែងធ្វើការបែបនេះវាមិនសមទេណាយ៉ាងម៉េចគ្រាន់តែខ្ញុំនិយាយដាក់អ្នកបងបែបនេះខ្ញុំជាប់ឈ្មោះជាអ្នកលោឡាហើយហ៎មិនមែនជាផ្សារត្រីទេណា
បើគ្មានការងារចាំបាច់ទេគុំមករំខានការងារនាងបលាក់ឆាប់ទៅបន្ទប់ការងាររបស់នាងវិញទៅលោកសំអាងអីមកដេញខ្ញុំហេតុវាចង់ឲ្យរੂខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអំក្រនតែចង់រੂក្បាលមនុស្សខ្ញុំមកនេះអ្នកបងតាណាអ្នកអ៊ំមកទុំហើយមករកបងមានការអីហើយមិនក៏មកស្តែកលោឡានៅកន្លែងធ្វើការបែបនេះវាមិនសមទេណាយ៉ាងម៉េចគ្រាន់តែខ្ញុំនិយាយដាក់អ្នកបងបែបនេះខ្ញុំជាប់ឈ្មោះជាអ្នកលោឡាហើយហ៎និយាយបានតើនិយាយឲ្យតម្លៃខ្ញុំខ្លះផងបានអីមិនបោកបាច់វិញឆ្ងាយទៀតទេមានការក៏ឆប់និយាយមកគឺខ្ញុំមិនបានមករករឿងអ្នកបងទេគ្រាន់តែលោកបងឲ្យខ្ញុំមករកឈប់ទីនេះគឺជាកន្លែងការងារណាមិនមែនជាផ្សារត្រីទេណាបើគ្មានការងារចាំបាច់ទេគុំមករំខានការងារនាងបលាក់ឆាប់ទៅបន្ទប់ការងាររបស់នាងវិញទៅលោកសំអាងអីមកដេញខ្ញុំលោកគ្មានសិទ្ធិទេគ្មានសិទ្ធិសូម្បីតែបន្តិចយ៉ាងម៉េចអីលែងមាត់លែងកលែងហ៊ានសូម្បីតែរំកិលខ្លួនអូនេះបានន័យថាអ្នកបងត្រូវគេគ្រប់គ្រងសិតអស់ហើយមែនទេបានណាអូនមកទុំបើអូនមានការអីចាំទៅនិយាយជាមួយបងនៅផ្ទះបាននេះអ្នកបងក៏ដេញខ្ញុំអ្នកដតីក៏ដេញចាំទុកណាថាអង្គុយកន្លែងនេះបានប្រហែលឆ្នាំចាំទៅទៅខ្ញុំសុំតជំនួសអូនមកទុំផងមុននេះគេប៉ាត់ចិញ្ចៃខុសប៉ាត់មែនលោកសម្រាប់អ្នកនាងខ្ញុំអាចអធិស្ឋានឲ្យបានតែបងស្រីរបស់អ្នកនាងខ្ញុំមិនអធិស្ឋានឲ្យទេគឺសម្រាប់ការយល់ដឹងពីសង្គមនាងនៅមានកម្រិតហើយនាងក៏មិនសូវស្គាល់ពីតម្លៃរបស់មនុស្សហើយកង្វះខាតទំនាក់ទំនងមិនត្រឹមតែប៉ុណ្្នឹងទេគឺខ្សោយផ្នែកប្រព័ន្ធខួរក្បាលទៀតហើយផលទាំងអស់នេះហើយទៅធ្វើឲ្យនាងតែងតែមិនប្រក្រតីពេញនិយាយស្ដីម្ដងគឺនាងពិតជាគ្មានចេតនាពិតមែនឡើយណែនាងបលាមិនមែនខ្ញុំទៅតែស្គាល់ពីចរិតរបស់អ្នកនាងទេណាខ្ញុំធ្វើការជាមួយអ្នកនាងយូរហើយហើយខ្ញុំក៏អាចស្គាល់អ្នកនាងបានច្រើនដែរខ្ញុំមើលទៅអ្នកនាងនេះជួយខ្លួនឯងសឹងតែមិនបានផងបើជាហ៊ានជួយប្អូនស្រីអ្នកនាងទៀតខ្ញុំនឹងលើក្នុងអង្គសមាជិកពេលដែលគេប្រជុំនិយាយពីបុគ្គលិកក្រុមខណ្ឌព្រោះថាការងារផ្សេងផ្សេងគ្នាខុសពីអ្នកនាងទាំងអស់អ្នកនាងគ្មានសិទ្ធិក្នុងការវិនិច្ឆ័យការងាររបស់ពួកយើងទេជំរាបសួរចាចាលើសព្ទាក្រោយយើងទទួលបានផតាំងបន្ថែមទៀតកាន់តែច្បាស់បន្ថែមពីលើផតាំងដែលធាតកោបាត់បោះចូលក្នុងធុងសំរាមហើយនីការរបស់ពួកយើងកាន់តែរឹងមាំ
ខ្ញុំមិនចង់ឲ្យប្រជារាស្ត្រខ្មែរវាតម្លៃមកលើរាជរដ្ឋាភិបាលបារាំងថាធ្វើការក្នុងរឿងនេះមិនកើតនោះទេអ្នកទាំងអស់គ្នាមានយោបល់អីឬចង់បន្ថែមអីទេឆាប់បញ្ចេញមកណាហេតុផលមិនតមានតម្រុយទេគឺសម័យជនមិនតមានសកម្មភាពអ្វីឡើយគឺធម្មតាធម្មតាគ្មានអ្វីជាគាត់សង្កត់ទេបានស្ថានភាពបែបនេះគឺវាពិបាកបត់បែនបន្តិចហើយតែពួកយើងត្រូវតែព្យាយាមបត់សម្ដៅខាងសារព័ត៌មានបំផុសបំផុសរឿងនេះឲ្យកាន់តែខ្លាំងឡើងខ្ញុំជឿថាពួកវាគឺជាកោដដាច់វងអញ្ចឹងហើយការងាររបស់ពួកយើងច្បាស់ជាបានផលជាក់ជាមិនខានគំនិតរបស់លោកតារាខ្ញុំយល់ស្របពួកយើងចាប់ផ្ដើមរៀបចំផែនការមួយនេះទៅដើម្បីបញ្ញាអារម្មណ៍ពួកវាពិតមែនហើយសង្គ្រាមចិត្តសាស្ត្រគឺមានសន្ទុះទៅលើរូបភាពដូច្នេះហើយយើងគួរតែវេលុកលើសារព័ត៌មានខ្លះក៏វាល្អប្រសើរដែរចាប់ផ្ដើមបើកទំព័រថ្មីទៅសម្រាប់ថ្ងៃស្អែកបាទលោកនាំនេះធ្វើកាត់ចុះទៅបងប្អូន
ាមួយនឹងលោកពូខ្ញុំផងពីមុនពួកយើងធ្លាប់ធ្វើការរកស៊ីជាមួយគ្នាប៉ុន្តែត្រូវខ្សែធននៅបរាជ័យពេលវេលាកំណត់ត្រូវឲ្យខ្ញុំសងប្រាក់ត្រឡប់ទៅលោកពូនាងវិញខ្ញុំនឹងនិយាយជាមួយនឹងលោកពូដើម្បីទុកពេលឲ្យលោកខ្លះខ្ញុំបានស្គាល់មុខធៀបក៏ហើយមនុស្សដែលជួលឲ្យទៅសម្រាប់លោកតារានៅក្នុងថ្ងៃដំឡើងក្របខ័ណ្ឌនោះគឺជាអាបុណរវត្តនិងអាបុណរ៉ាត់នឹងគឺមានប៉ាពួកជនបរទេសម្នាក់ទៀតនៅពីក្រោយក្នុងរឿងនឹងគឺហងរីបងស្រីជីដូនមួយរបស់អ្នកនាងមើលទៅខុសពីអ្នកនាងឆ្ងាយខ្លាំងណាស់ប្រៀបបីដូចជាមិនមែនជាបងប្អូនដែលជាប់សាច់ឈាមគ្នាទេអ៊ំមកតុំគឺជាឈ្មោះរបស់លោកពុកគេគ្មានឪពុកម្ដាយនោះទេតើមកត្រូវរស់នៅជាមួយលោកពុកតាំងពីតូចតូចមកម្ល៉េះកូនប៉ះទៅតាមលោកពុកមិនតាន់ប៉ាត់មែនលោកពុកហើយនៅអ៊ំមកតុំមានចរិតដូចគ្នាក៏ដោយការពិព្រឹកមិញអញ្ចឹងស្រែកលលែបៃភូមិបៃស្រុកឆ្ងល់ពីទង្វើរបស់អ៊ំមកតុំនេះគេធ្វើការមិនកើតចរិតក៏មិនកែថែមទៀតហើយក៏យកកន្លែងធ្វើការធ្វើដូចជាកន្លែងទីផ្សារលក់ត្រីនេះកូនបារម្ភខ្លាំងណាស់លោកពុកបារម្ភខ្លាចប៉ះពាល់ពីកិត្តិយសរបស់លោកពុក